ទូការផ្ញាប់អើខ្លាំងក្រោយពេលដែលលីកវត្តមានថនដារាភ្ជាប់ពាក្យជាមួយនឹងអតីតចៅអតិកាវត្តមួយនិងលោកបណ្ឌិតខីសុវណ្ណរតនាកាលពីថ្ងៃទី13បងប្អូនជាទីគោរពរាប់អានកំពុងតែផ្ទុះក្នុងការជជែកវែកញែកយ៉ាងខ្លាំងចំពោះពិធីការណីនឹងជាតារាសម្ដែងស្រីប្រីមមុខនិងមិនត្រឹមតែប៉ុណ្ណោះដែលជាស្ត្រីថ្មីថ្មៃធ្លាប់មានស្វាមីជាជនជាតិថៃ និងមន្ត្រីតាមបណ្ណក្រៅព្រៃដែលស្ងាត់ស្ងាត់មិនដឹងថាលែងលះស្วามីជាជនទាបថៃពីពេលណាឥឡូវនេះមករៀបអពីពីពីជាមួយនឹងបរិភោគម្នាក់ដែលត្រូវបានគេស្គាល់ថាជាអតីតសងហើយមានងារសម្ដេចសងថែមទៀតផងប៉ុន្តែបានលាចាក់សិក្ខាបទហើយក៏បានធ្វើជាមន្ត្រីធំពាក់ព័ន្ធជាមួយនឹងរឿងនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំ pur រឿងរ៉ាវរបស់តារាសម្ដែងស្រី និងពិធីការនីដែលមានឈ្មោះបោះសំឡេងខាងលើនេះដូចនោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតយ៉ាងណាមិញក៏ប៉ុន្តែមានការចាប់អរំចំពោះអ្នកនាងថនដារានិងអាយ៉ាដាំធីសុវណ្ណរតនានៅក្នុងថ្ងៃផ្ជាប់ពៀ និងចំពោះអតីតពិធីការិនីនិងតារាសម្ដែងធ្លាប់ទទួលបានប្រជៀវប្រយោជន៍ពីមហាជនយ៉ាងក្រាកកែលគឺអ្នកនាងថនតារាបានសម្រេចចិត្តបើកបេះដូងទទួលយកស្នេហាថ្មីថែមទៀត គណៈការពីថ្ងៃទី26ខមីតុនាឆ្នាំ2016កន្លងទៅអ្នកនាងគឺធ្លាប់ឆ្លងកាត់ជីវិតអតីតភរិយាយ៉ាងផ្អែមល្ហែមរួចទៅហើយជាមួយនឹងអតីតស្វាមីគឺជាមន្ត្រីរាជការមានតំណែងខ្ពស់ម្នាក់នៅក្នុងជួររដ្ឋភិបាលរបស់ថៃកាលពីតើបតែរៀបការហើយថ្មីថ្មោងអ្នកនាងថនដារាក៏បានធ្វើដំណើរទៅកាន់ប្រទេសថៃជាមួយស្វាមី ប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះគេមិនដឹងថាអ្នកនាងថនតារាគឺលែងលះស្វាមីពីពេលណានោះទេស្រាប់តែឃើញនាងបង្ហាញនៅវត្តតមានរស់នៅក្នុងស្រុកខ្មែរវិញនឹងចូលរួមជាមួយនឹងកម្មវិធីជាមួយនឹងអ្នកនាងថនលក្ខណាដែលជាប្អូនស្រីព្រមទាំងបានម្ដាយរបស់អ្នកនាងនឹងកំរောខានឃើញណាតែអវ័យដែលមានការងឿងឆ្ងល់អំពីសម្ណាក់អ្នកគ្រប់ត្រួតថា តំណងជាអ្នកនាងថនដារាមានរឿងរកម្មរកស់ក្នុងครัวសាយជាន្តតដល់នៃការបែកបាក់គ្នាតួបីជាបាក់នេះក្តីនិយាយកន្លងទៅថ្មីៗអ្នកនាងថនដារាមិនដែល បើបង្ហាញជីវិតឯកជនរបស់ខ្លួនថានេនាងបានលែងលះឬរស់នៅនៅក្នុងនាមជាស្រ្តីថ្មីថ្មៃនោះទេតើបតេនៅក្នុងថ្ងៃទី13ខែមីនាឆ្នាំ2024នេះអតីតពិធីការិនីតារាសម្ដែងស្រស់សុភីរូបនេះបានចូលរងផ្ជាប់ពាក្យសាជីថ្មីផ្អល់អរអ្នកគ្រប់ត្រួតបណ្ដាញសង្គមដែលឃើញផ្ជាប់ពាក្យជាមួយនឹងអាយ៉ាដមខីសវណ្ណរតនាដែលជារដ្ឋលេខាធិការក្រសួងកាសបរទេសដែលធ្លាប់មានងារជាសម្ដេច តែមហាអរិយវងនឹងក៏ដូចជាអតិតអក្យលេខាតិការងធរភិព្រពុទ្ធសាសនានៃកម្ពុជានិងព្រះចៅអតិកាវត្តមង្គលវ័នហៅវត្តស្វាយសង្គមផងដែរសកម្មភាពបែបនេះគឺយើងងាកមកមើលទស្សនវិជ្ជាផ្ទាល់ពីរបស់អ្នកនាងថនដារានិងឯកឧត្តមបណ្ឌិតខីសុវណ្ណរតនាវិញឃើញថាពោពេញទៅដោយស្នាមញញឹមប្រកបដោយក្តីសុខ ចំណែកឯអនាគតស្វ <nuest grammar> so uhm, ាមីភ <sorta> រិយាថ្មីមួយគូនេះគឺកូនក្រុមមំនារីដតតុលន់មានសម្រាប់ភពផង់រីឯកូនក្រុមឡោះជាបណ្ឌិតដែលមានចំណេះដឹងខ្ពង់ខ្ពស់អ្នកចាំមើលនឹងទៅជាយ៉ាងណាដែលធ្វើអ្នកប្រាប់ប្រាណៃសង្គមផ្ទុះនឹងការចាប់អារម្មណ៍ប្រងព្រៀនក្រោយពេលដែលថនតារាស្ងាត់ស្ងាត់គឺបានបែកបាក់ស្វាមីជាជនជាតិថៃនិងមិនត្រឹមតែប៉ុណ្ណោះមករៀបអពីពីពីជាមួយនឹងអតីតប្រះសង ដែលមានប្រកេតទំនៀមលបិលលបាំងហើយដាក់ជាអតីតគ្រូចៅអធិការថែមទៀតដែលមានងារជាសម្ដេចសង្ខថែមទៀតផងដែរយ៉ាងណាមិញដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងណាមិញទន្ទួរបានដល់ពលរដ្ឋថ្មីថ្មីបន្តថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា